សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរអេសាយជំពូក60ខ1ដល់ជំពូក61ខ2នៅក្នុងជំពូក60បើវចនាមានចំណងជើងថាព្រះប្រោះលួសនឹងសាសដតីសាសអ៊ីស្រាអែលត្រឡប់មកទីក្រុងយេរូសាឡឹមវិញសេចក្តីសន្យាដល់ទីក្រុងយេរូសាឡឹមនៅវគ្គចុងក្រោយនៃកាន់ព្រះគម្ពីរអេសាយមិនសូវមានគេយកមកសិក្សាបានល្អអន់ប៉ុន្មាននោះទេដែលឡែកនៅក្នុងជំពូក60សម្ដែងពីព្រះអាទិត្យនៃសេចក្តីសុចរិតរះឡើងក្នុងនគរអ៊ីស្រាអែលដំណើរនេះហោរាម៉ាឡាគីបានហៅថាជាហេតុការណ៍ដែលត្រូវកើតឡើងនៅគ្រាចុងក្រោយបង្អស់ដោយនៅពេលនោះព្រះអាទិត្យនៃសេចក្តីសុចរិតរះឡើងចំពាក់កណ្ដាលអាទិត្យមិនតែប៉ុណ្ណោះនៅគ្រានោះសេរីរុងរឿងនៃនគរអ៊ីស្រាអែលចាំងចែងលើសកលលោកទាំងមូលដោយហេតុការណ៍នោះកើតឡើងក្រោយពេលដែលព្រះអង្គម្ចាស់យេស៊ូវលើកក្រុមជំនុំរបស់ព្រះអង្គរួចហើយក្រុមជំនុំរបស់ព្រះអង្គម្ចាស់និងនគរអ៊ីស្រាអែលជាសង្គមពីរដាច់ដោយឡែកពីគ្នាបើយកសាសអ៊ីស្រាអែលនិងក្រុមជំនុំមកដាក់លាយឡំគ្នាដំណើរនោះនាំឲ្យយើងមានការច្របូកច្របល់មហាវគ្គដែលយើងសិក្សានេះមានលក្ខណៈសំខាន់ណាស់ពីព្រោះជាបទទំនាយដែលព្រះជាម្ចាស់មានបន្ទូលនៅក្នុងព្រះបន្ទូលនៃទ្រង់នៅក្នុងភាសាហេប្រឺជំពូក60បរិយាយអំពីហេតុការណ៍ដែលហាក់ដូចជាបានកើតឡើងរួចទៅហើយដំណើរនេះនឹងកើតឡើងនៅក្នុងគ្រាអនាគតប៉ុន្តែសំនួនវោហារដែលហោរាអេសាយនិយាយគឺប្រៀបឧបមាដូចជាបានកើតឡើងរួចទៅហើយមែនបើព្រះជាម្ចាស់មានបន្ទូលសន្យានៅសេចក្តីអ្វីមួយដែលនឹងកើតមានឡើងនោះមានន័យថាហេតុការណ៍នោះបានកើតឡើងរួចទៅហើយទោះមិនទាន់ចេញជារូបរាងនៅឡើយក៏ដោយឧទាហរណ៍ដូចជាព្រះគម្ពីរអេសាយជំពូក60ខ1បានចែងថាជោគក្រោកឡើងហើយភ្លឺមកចុះបិទពន្លឺរបស់ឯងបានមកដល់ហើយចំពោះព្រះទ័យរបស់ព្រះជាម្ចាស់សេចក្តីដែលទ្រង់មានបន្ទូលសន្យាហេតុការណ៍នោះនឹងកើតឡើងដូចដែលព្រះអង្គមានបន្ទូលមកមែនពន្លឺដែលព្រះអង្គម្ចាស់មានបន្ទូលនៅក្នុងខនេះគឺមិនទាន់កើតនៅឡើយទេប៉ុន្តែនៅក្នុងព្រះតម្រិះនៃទ្រង់កាលណាព្រះអង្គមានបន្ទូលរួចហើយនោះពន្លឺនោះបានមកដល់រួចជាស្រេចបទទំនាយដែលព្រះជាម្ចាស់បានមានគឺជាពុំសម្រាប់ចាក់ឲ្យប្រវត្តិសាស្ត្ររបស់មនុស្សលោកកើតឡើងដូចដែលព្រះអង្គមានបន្ទូលមែនឥឡូវនេះយើងពិចារណាអំពីព្រះប្រោសលួសនិងសាសដតីព្រះគម្ពីរអេសាយជំពូក60ខ1ជោក្រោកឡើងហើយភ្លឺមកចុះបិទពន្លឺរបស់ឯងបានមកដល់ហើយសិរីល្អនៃព្រះយេហូវ៉ាក៏បានរះឡើងដល់ឯងដែរពន្លឺដែលយើងឃើញមានចែងនៅក្នុងខខាងលើគឺជាពន្លឺដែលហោរាម៉ាឡាគីបានពោលដែរថាតែព្រះអាទិត្យនៃសេចក្តីសុចរិតនឹងរះឡើងមានទាំងអំណាចប្រោសឲ្យជានៅក្នុងចំឯងស្លាប់សម្រាប់ឯងរាល់គ្នាដែលកោតខ្លាចដល់ឈ្មោះអញនោះឯងរាល់គ្នានឹងចេញទៅលោតកញ្ឆេងដូចជាកូនគោដែលលែងចេញពីក្រោលយើងឃើញនៅក្នុងព្រះគម្ពីរម៉ាឡាគីជំពូក4ខ2ព្រះគម្ពីរអេសាយជំពូក60ខ2បានចែងថាបិទមើលសេចក្តីងងឹតនឹងគ្របលើផែនដីហើយសេចក្តីសូន្យសង់នឹងគ្របលើអស់ទាំងជនជាតិតែព្រះយេហូវ៉ាទ្រង់នឹងរះឡើងភ្លឺដល់ឯងហើយគេនឹងឃើញសេរីល្អនៃទ្រង់ស្ថិតលើឯង
ព្រះម្ចាស់យេស៊ូវគ្រីស្ទគឺជាពន្លឺនៃលោកីយយើងព្រះអង្គថ្លែងពីហេតុការណ៍នេះដោយព្រះអស់ទ្រង់ផ្ទាល់នៅពេលដែលព្រះអង្គម្ចាស់ទ្រង់យាងមកផែនដីជាលើកទី2ព្រះអង្គទ្រង់គឺជាពន្លឺចំទួតែម្ដងពាក្យដែលថាបិទមើលសេចក្តីងងឹតនឹងគ្របលើផែនដីហើយសេចក្តីសូន្យសងនឹងគ្របលើអស់ទាំងជនជាតិមុននឹងពន្លឺនៃព្រះអង្គម្ចាស់យេស៊ូវយាងមកដល់ពិភពលោកនេះតម្រូវឲ្យមានភាពងងឹតសូន្យសងគ្របដណ្ដប់ជាមុនសិនបច្ចុប្បន្ននេះសេចក្តីងងឹតសូន្យសងកំពុងធ្វើការគ្របដណ្ដប់លើពិភពលោកយើងនេះទោះបីជាដំណឹងល្អពីព្រះអង្គម្ចាស់យេស៊ូវបានធ្វើសកម្មភាពសັບសាយអស់រយៈពេលជាង2000ឆ្នាំកន្លងមកហើយក៏ដោយក៏សេចក្តីងងឹតសូន្យសងនៅតែមានឥទ្ធិពលយ៉ាងខ្លាំងក្លាមកលើពិភពលោកយើងសព្វថ្ងៃមុននឹងពិភពលោកយើងនេះទទួលបាននូវភាពភ្លឺស្វាងពន្លឺរបស់ព្រះជាម្ចាស់ត្រូវមកដល់ជាមុនរួចហើយព្រះពររបស់ព្រះជាម្ចាស់ត្រូវធ្លាក់មកជាក្រោយព្រះអតីតនៃសេចក្តីសុចរិតគឺជាអង្គព្រះយេស៊ូវគ្រីស្ទដោយព្រះអង្គយាងមកជាមុនទើបគ្រា1000ឆ្នាំមកដល់ជាក្រោយព្រះអង្គម្ចាស់យេស៊ូវយាងមកសោយរាជ្យនៅទីក្រុងស៊ីយ៉ូនដោយព្រះអង្គទាញនាំសាសន៍ដទៃពីគ្រប់ជាតិគ្រប់សាសន៍ឲ្យមកថ្វាយបង្គំព្រះអង្គនៅទីនោះព្រះគម្ពីរអេសាយជំពូក60ខ3អស់ទាំងសាសន៍និងមូលគ្នាមកឯពន្លឺរបស់ឯងហើយស្ដាច់ទាំងប៉ុន្មាននិងមកឯរស្មីដែលភ្លឺចេញពីឯងក្នុងកាលដែលឯងរះឡើងនៅពេលនោះការភ្ញាក់រលឹកខាងព្រលឹងវិញ្ញាណកើតមានឡើងជាទូទៅលើសកលលោកយើងព្រះគម្ពីររ៉ូមជំពូក11ខ15បានចែងថាបាត់បើសិនជាការបោះបង់ចោលគេនោះជាសេចក្តីមេត្រីដល់លោកីយដូច្នេះនោះតើការទទួលគេនឹងបានជាអ្វីបើមិនមែនជាជីវិតរស់ពីស្លាប់ឡើងវិញនៅពេលនោះសាសអ៊ីស្រាអែលក៏មានការភ្ញាក់រលឹកឡើងវិញឯមនុស្សលោកនៅក្នុងពិភពលោកទាំងមូលក៏មានការភ្ញាក់រលឹកបែរមកស្គាល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែរបច្ចុប្បន្នមនុស្សលោករស់នៅក្នុងពិភពមួយដែលប្រៀបឧបមាដូចជានាំគ្នារស់នៅក្នុងមហាភ្នូដែលគេតុបតែងយ៉ាងល្អរុងរឿងដូច្នោះដែរព្រះគម្ពីរអេសាយជំពូក60ខ4ចូលងើបភ្នែកឯងមើលជុំវិញគេមូលគ្នាមកឲ្យឯងទាំងអស់ហើយពួកកូនប្រុសៗរបស់ឯងនឹងមកពីឆ្ងាយហើយនឹងមានគេ3ពួកកូនស្រីៗនៃឯងមកដែរយើងឃើញថាសាសអ៊ីស្រាអែលពីមុនដែលធ្លាប់ធ្វើការបះបោរតែខ្ចាត់ខ្ចាយពីព្រះអង្គនៅពេលនេះគេត្រឡប់មកឯទឹកដីសន្យាវិញគេមានកិរិយាកោតខ្លាចដល់ព្រះជាម្ចាស់ស្ត្រីដែលមានកម្លាំងទន់ខ្សោយត្រូវគេគោរពដោយម្ដាយពោកូននៅចង្កេះអញ្ចឹងនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ5នោះឯងនឹងឃើញហើយនឹងមានសេចក្តីរីករាយចិត្តឯងនឹងខ្លាចហើយរីកធំឡើងពីព្រោះសេចក្តីបរិបូរណ៍នៃសមុទ្រនឹងត្រូវបង្វែរមកឯឯងវិញហើយអស់ទាំងរបស់ទ្រព្យនៃសាសផ្សេងៗនឹងមកឯឯងនៅក្នុងអំឡុងពេលនោះមានចលនាអ្នកថ្វាយបង្គំព្រះធ្វើដំណើរយ៉ាងអឹកធឹកមកទីក្រុងយេរូសាឡិមខ្លះធ្វើដំណើរថ្មើរជើងខ្លះតាមផ្លូវទឹកខ្លះតាមផ្លូវអាកាសនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ6ឯងនឹងមានពេញដោយសត្វអូតយ៉ាងសន្ធឹកគឺជាអូតស្ទាវរបស់ពួកម៉ាឌៀននិងពួកអេផាហើយទាំងអស់ដែលនៅស្រុកសេបានឹងមកដែរព្រមទាំងដឹកយកមាសញានមកហើយនឹងប្រកាសប្រាប់ពីសេចក្តីសរសើររបស់ព្រះយេហូវ៉ាពួកអ្នកប្រាជ្ញពីគ្រប់ទិសទីធ្វើដំណើរមកកាន់ទីក្រុងយេរូសាឡិមនាំយកទាំងដង្វាយជាមាសជាកំញានមកថ្វាយដល់ព្រះដែលប្រោះលោះគេមិននាំជលវិញ្ញទេមកទៀតទេពីព្រោះជលវិញ្ញទេសំដែងពីការសុគតរបស់ព្រះយេស៊ូវនៅពេលដែលព្រះអង្គម្ចាស់យាងមកជាលើកទី2គេនាំយកកំញានមកថ្វាយដល់ព្រះអង្គវិញខខាងលើនេះគឺជាខតែគួរឲ្យយើងកត់សម្គាល់ខ្លាំងនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ7អស់ទាំងពងជៀមរបស់ស្រុកកេដានិងមូលគ្នាមកឯឯងពួកជៀមឈ្មោលរបស់ស្រុកនេបាយោតនិងគោរពដល់ឯងវាទាំងឡាយនឹងឡើងមកលើអាសនៈអញ
ដោយស្ម័គ្រពីចិត្តហើយអញនឹងលើកតម្កើងវិធាននៃសេរីល្អរបស់អញយើងឃើញថាគេនាំជាមកទាំងពងមកកាន់ទីក្រុងយេរូសាឡឹមដើម្បីធ្វើជាយ៉ាញ់បូជានៅពេលដែលព្រះអង្គម្ចាស់យេស៊ូវសោយរាជ 1000 ឆ្នាំពិធីធ្វើយ៉ាញ់បូជាត្រូវយកមកប្រើប្រាស់ឡើងវិញជាមួយគ្នាមានអ្នកខ្លះពិបាកទទួលយកគំនិតនេះបាត់គេយល់ថាប្រព័ន្ធធ្វើយ៉ាញ់បូជាត្រូវធ្វើតែម្ដងនៅក្នុងព្រះគម្ពីរសញ្ញាចាស់យើងចាំបាច់ត្រូវតែអានព្រះគម្ពីរអេសេគៀលនៅក្នុងជំពូក40រហូតដល់ជំពូក44ទើបដឹងអំពីសក្តិពិតនេះនៅក្នុងព្រះគម្ពីរសញ្ញាចាស់យ៉ាញ់បូជានានាធ្វើឡើងជានិច្ចសម្រាប់ដៅឈ្មោះទៅអង្គព្រះយេស៊ូវគ្រីស្ទដែលត្រូវយាងមកសុគតនៅលើឈើឆ្កាងនាគ្រាអនាគតចំណែកឯយ៉ាញ់បូជាដែលត្រូវធ្វើនៅក្នុងគ្រា 1000 ឆ្នាំគឺធ្វើឡើងដើម្បីរំលឹកពីព្រះអង្គម្ចាស់យេស៊ូវដែលសុគតនៅលើឈើឆ្កាងដើម្បីដោះបាបមនុស្សលោកក្នុងគ្រាកន្លងទៅយ៉ាញ់បូជាទាំងពីរប្រភេទគឺមានខ្លឹមសារដូចគ្នាសុទ្ធសាធតែម្ដងឥឡូវនេះយើងពិចារណាអំពីសាសន៍អ៊ីស្រាអែលត្រឡប់មកទីក្រុងយេរូសាឡឹមវិញនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ8តើពួកណាណូតែរសាត់មកដូចជាពពកហើយហើមកឯបង្អួចរបស់ខ្លួនគ្រប់គ្នាដូចជាព្រៀបនោះមានអ្នកខ្លះយល់ថាសត្វព្រៀបគឺជាអាកាសយានបន្ទាប់ពីអង្គការសហប្រជាជាតិបង្កើតឲ្យមាននគរអ៊ីស្រាអែលក្រោយសង្គ្រាមលោកលើកទី2អាកាសយាននិកជនជាតិអាមេរិកកាំងបានដឹកនាំសាសអ៊ីស្រាអែលឲ្យត្រឡប់ទៅកាន់នគររបស់គេវិញនៅពេលនោះគេយល់ថាបទទំនាយរបស់ហោរ៉ាអេសាយបានសម្រេចចេញជារូបរាងហើយក៏ប៉ុន្តែបើយើងសង្កេតឲ្យបានល្អិតល្អន់បទទំនាយខាងលើមិនមែនទាយពីដំណើរនេះនោះទេនគរអ៊ីស្រាអែលសប្តាហ៍ថ្ងៃមិនមែនជាទ្រង់ទ្រាយនៃការសម្រេចបទទំនាយឡើយនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ9ពិតប្រាកដជាអស់ទាំងកោះនឹងរងចាំអញហើយនាវាពីស្រុកតាសិសនឹងមកមុនគេដើម្បីនឹងនាំពួកកូនប្រុសរបស់ឯងមកពីស្រុកងាយមានទាំងមាសប្រាក់របស់គេមកជាមួយផងដោយព្រោះព្រះនាមព្រះយេហូវ៉ាជាព្រះនៃឯងជាព្រះដ៏បរិសុទ្ធនៃសាសអ៊ីស្រាអែលបិទទ្រង់បានលើកតម្កើងឯងឡើងយើងឃើញពាក្យនាវាពីស្រុកតាសិសឃ្លានេះគឺបញ្ជាក់រឹតតែច្បាស់ទៅទៀតថានៅពេលដែលសាសអ៊ីស្រាអែលត្រូវធ្វើមាតុភូមិនិវត្តជាទូទៅគេធ្វើដំណើរតាមនាវាត្រឡប់មកកាន់ទឹកដីសន្យាដោយនៅគ្រានោះសាសដតីដែលធ្លាប់ធ្វើទុកបុកម្នេញដល់សាសអ៊ីស្រាអែលបានផ្ដល់ទ្រព្យធនសម្រាប់ឲ្យសាសនេះត្រឡប់មកកាន់នគរវិញនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ11វាកំផែងរបស់ឯងនឹងនៅចំហជានិច្ចឥតដែលបិទទាំងយប់ទាំងថ្ងៃឡើយដើម្បីឲ្យមនុស្សបាននាំយកទ្រព្យសម្បត្តិរបស់សាសទាំងប៉ុន្មានមកឲ្យឯងព្រមទាំងដឹកនាំស្ដេចរបស់គេមកជាឆ្លើយផងនៅក្នុងរាជ 1000 ឆ្នាំជាតិសាសន៍នានានៅទូទាំងសកលលោកដែលបានទទួលសេចក្តីសង្គ្រោះពីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនាំគ្នាធ្វើដំណើរមកកាន់ទីក្រុងយេរូសាឡឹមដើម្បីថ្វាយបង្គំដល់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ12បិទសាសនានិងនគរណាដែលមិនព្រមគោរពដល់ឯងនោះនឹងត្រូវវិនាសអាលសាសទាំងនោះនឹងត្រូវសាបសូន្យបាត់ទៅអស់រលីងនៅក្នុងខខាងលើព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលបញ្ជាក់ថាសេចក្តីជំនុំជម្រះរបស់ព្រះអង្គទៅលើជនជាតិនានាអាស្រ័យលើកិរិយារបស់ជនជាតិនោះដែលប្រព្រឹត្តមកលើសាសន៍យូដាដំណើរនេះមានរៀបរាប់នៅក្នុងកាន់ព្រះគម្ពីរម៉ាថាយជំពូក25ខ31រហូតដល់ខ46នៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកគ្រងរាជ 1000 ឆ្នាំនៅលើផែនដីគ្រប់ទាំងជង្គង់ត្រូវលុតចុះគ្រប់ទាំងអណ្តាតត្រូវតែសារភាពថាព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គម្ចាស់សូមមើលនៅក្នុងព្រះគម្ពីរភីលីបជំពូក2ខ10ដល់ខ11សម្ពាធនៃការស្គាល់ដល់ព្រះអង្គម្ចាស់យេស៊ូវមានទម្ងន់យ៉ាងខ្លាំងមកលើគំនិតរបស់មនុស្សលោកនៅក្នុងចិត្តមានមនុស្សជាច្រើនមិនព្រមទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែរប៉ុន្តែដ
ដោយសារតែខ្លាចមតិសាធារណៈគេនាំគ្នាអោនកាយគោរពដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទទាំងបង្ខំចិត្តលូកា 1000 ឆ្នាំកន្លងផុតទៅព្រះជាម្ចាស់ដោះលែងសាតាំងឲ្យមកបំពេញកិច្ចការងាររបស់វាម្ដងទៀតដែលនៅពេលនោះមនុស្សជាតិដែលមានចិត្តចង់បះបោទោះជាមួយនឹងព្រះជាម្ចាស់គេគ្រប់គ្រងចលនារបស់សាតាំងគេងើបឡើងបះបោទោះជាមួយនឹងព្រះជាម្ចាស់ចំណែកព្រះអង្គម្ចាស់យេស៊ូទ្រង់បង្ក្រាបចលនាបះបោនោះឲ្យរៀបទៀបទៅចាប់ពីពេលនោះមករាជរបស់ព្រះអង្គត្រូវតាំងនៅជាអចិន្ត្រៃយ៍នៅលើផែនដីយើងនេះព្រះអង្គបង្កើតផ្ទៃមេឃថ្មីនិងផែនដីថ្មីឲ្យស្ថិតស្ថេរនៅជាយូរអង្វែងអស់កាលជានិច្ចតរៀងទៅព្រះជាម្ចាស់បង្កើតអ្វីៗទាំងអស់ដាក់នៅលើផែនដីថ្មីរបស់ព្រះអង្គនៃរបស់ខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនពិតជាបានឃើញរាជរបស់ព្រះជាម្ចាស់ដែលតាំងនៅលើផែនដីនេះអភ័យឯកសិទ្ធិដ៏គង់គង់នេះទទួលបានដោយសារខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនមានជំនឿទុកចិត្តលើអង្គព្រះយេស៊ូវជាព្រះសង្គ្រោះរបស់យើងអ្នកណាមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវត្រូវបញ្ជូនឲ្យទៅមុនអ្នកណាដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវត្រូវរស់ទាន់រាជរបស់ព្រះអង្គជាផ្ទៃមេឃថ្មីផែនដីថ្មីអ្នកនោះរស់នៅជាមួយនឹងអង្គព្រះគ្រីស្ទអស់កាលជានិច្ចតរៀងទៅអាមែនឥឡូវនេះយើងពិចារណាអំពីសេចក្តីសន្យាដល់ទីក្រុងយេរូសាឡិមនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ15ទោះបើឯងបានត្រូវចោលស្ងាត់ហើយត្រូវគេស្អប់ដល់ម្លេះបានជាគ្មានមនុស្សណាដើរកាត់ឯងឡើយគង់តែអញនឹងធ្វើឲ្យឯងបានជាទីប្រសើរនៅអស់កាលជានិច្ចវិញជាទីអំណរដល់ច្រើនដំណរតទៅនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវសោយរាជ 1000 ឆ្នាំទីក្រុងយេរូសាឡិមជារាជធានីរបស់ពិភពលោកទាំងមូលសូមមើលនៅក្នុងព្រះគម្ពីរអេសាយជំពូក2ព្រះគម្ពីរអេសាយជំពូក60ខ16ឯងនឹងបានបឺតជញ្ជក់ទឹកដោះនៃអស់ទាំងសះហើយនឹងបឺតដោះនៃពួកស្ដេចដែរនោះឯងនឹងដឹងថាអញនេះគឺយេហូវ៉ាជាព្រះដ៏ជួយសង្គ្រោះឯងហើយជាព្រះដ៏ប្រោសលោះឯងគឺជាព្រះដ៏មានព្រះចេស្តានៃយ៉ាកុបទ្រព្យសម្បត្តិមហាចក្ររបស់ទីក្រុងយេរូសាឡិមដែលនគរនានាបានផ្លន់យកទៅត្រូវយកមកប្រគល់ឲ្យទីក្រុងយេរូសាឡិមវិញថែមទាំងត្រូវបង់ប្រាក់ការថែមទៀតផងព្រះគម្ពីរអេសាយជំពូក60ខ17អញនឹងនាំមាសមកឲ្យជំនួសលង្ហិនប្រាក់ឲ្យជំនួសដែកលង្ហិនឲ្យជំនួសឈើហើយដែកឲ្យជំនួសថ្មផងអញនឹងយកសេចក្តីសុខធ្វើជារដ្ឋបាលឯងហើយឲ្យសេចក្តីសុចរិតជាអ្នកគ្រប់គ្រងលើឯងផងបច្ចុប្បន្ននេះយើងឃើញឈ្មោះមកពីប្រទេសអេស៊ីបនិងប្រទេសលបាណូនបាននាំយកលង្ហិនយ៉ាងច្រើនមកលក់នៅប្រទេសអ៊ីស្រាអែលនៅក្នុងរាជ 1000 ឆ្នាំជាតិសាសន៍នានានាំយកប្រាក់និងមាសមកជំនួសលង្ហិនវិញតែនៅពេលនោះឯងវត្ថុមានតម្លៃត្រូវប្រើប្រាស់ដូចជារបស់ធម្មតានៅក្នុងនគរអ៊ីស្រាអែលមិនតែប៉ុណ្ណោះមានហេតុការណ៍ល្អជាច្រើនកើតឡើងដូចខខាងក្រោមបានសម្ដែងបន្ថែមទៀតថាគឺនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ19ដល់ខ20គ្រានោះព្រះអាទិត្យនឹងលែងធ្វើជាពន្លឺដល់ឯងនៅពេលថ្ងៃឯព្រះច័ន្ទក៏នឹងលែងបានសម្រាប់ជាពន្លឺដល់ឯងតទៅគឺព្រះយេហូវ៉ាទ្រង់នឹងជាពន្លឺដល់នៅអស់កាលជានិច្ចដល់ឯងវិញហើយព្រះនៃឯងនឹងជាសិរីល្អដល់ឯងដែរព្រះអាទិត្យរបស់ឯងនឹងលែងលិចហើយព្រះច័ន្ទរបស់ឯងនឹងមិនជ្រេទៀតឡើយពីព្រោះព្រះយេហូវ៉ានឹងជាពន្លឺដល់នៅអស់កាលជានិច្ចដល់ឯងហើយគ្រានៃសេចក្តីសោកសៅរបស់ឯងនឹងផុតទៅយើងឃើញថាព្រះអង្គម្ចាស់យេស៊ូគ្រីស្ទទ្រង់ជាពន្លឺនៃលោកីដែលគង់ធ្វើជាពន្លឺសម្រាប់បំភ្លឺទីក្រុងយេរូសាឡិមថ្មីនៅសម័យដែលព្រះអង្គម្ចាស់យេស៊ូយាងមកសោយរាជ 1000 ឆ្នាំព្រះអង្គឥតត្រូវការពន្លឺអគ្គិសនីទៀតទេពន្លឺរបស់ទ្រង់គឺបំភ្លឺផែនដីច្បាស់ដូចជាថ្ងៃនៅក្នុងព្រះគម្ពីរអេសាយជំពូក60ខ22អ្នកតូចបំផុតនឹងត្រឡប់ជាមនុស្ស1000ហើយពួកមានគ្នាតិច
នឹងត្រឡប់ទៅជាសះមួយយ៉ាងពូកែអញនេះគឺព្រះយេហូវ៉ាអញនឹងបញ្ជឿនឲ្យការនេះឆាប់កើតឡើងនៅពេលកំណត់ឯពលរដ្ឋដែលរស់នៅក្នុងនគររបស់ព្រះអង្គមានសុខភាពល្អយ៉ាងបរិបូរណ៍នៅក្នុងពិភពលោកនេះមានបាបព្រះអង្គម្ចាស់យេស៊ូវរំលឹកដល់យើងថាវិញ្ញាណរបស់យើងសឿងមែនតែសាច់ឈាមរបស់យើងនៅខ្សោយសប្តាហ៍ខ្ញុំក៏សារភាពថាខ្ញុំខ្សោយដែរព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលថាខ្ញុំខ្សោយមែនប៉ុន្តែនៅគ្រាអនាគតខ្ញុំនឹងមិនខ្សោយទៀតទេដោយព្រះអង្គម្ចាស់យេស៊ូវបានកែប្រែខ្ញុំឲ្យទៅជាមនុស្សសម្រាប់រស់នៅនគរស្ថានសួគ៌ដែលនៅពេលនោះវិញ្ញាណរបស់ខ្ញុំនឹងកម្លាំងកាយមានកម្លាំងស្មើគ្នាឥឡូវនេះយើងឈានចូលដល់ជំពូកទី61ដែលបាវចនាមានចំណងជើងថាលក្ខណៈខុសគ្នារវាងព្រះយេស៊ូវជាងមកលើកទី1និងលើកទី2សេរីរុងរឿងនៃរាជ 1000 ឆ្នាំនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់ចាប់ផ្ដើមបំពេញកិច្ចការងាររបស់ព្រះអង្គនៅភូមិណាសារ៉េតព្រះអង្គលើកយកខខ្លះពីគម្ពីរអេសាយជំពូក61មកសូត្រធ្វើជាការបង្រៀននៅក្នុងសាលាប្រជុំជំពូក61បរិយាយយ៉ាងពិស្ដារស្ដីអំពីព្រះពររបស់ព្រះជាម្ចាស់ដែលមានដល់សាសន៍អ៊ីស្រាអែលនៅក្នុងរាជ 1000 ឆ្នាំជាតិសាសន៍នានាទទួលសារៈប្រយោជន៍ពីព្រះពរដែលព្រះអង្គម្ចាស់ប្រទានដល់សាសន៍អ៊ីស្រាអែលដែរព្រះពរដែលជាតិសាសន៍អ៊ីស្រាអែលត្រូវទទួលមានរៀបរាប់នៅក្នុងជំពូក61នៃកាន់ព្រះគម្ពីរអេសាយនេះឥឡូវនេះយើងពិចារណាអំពីលក្ខណៈខុសគ្នារវាងព្រះអង្គម្ចាស់យេស៊ូវជាងមកលើកទី1និងលើកទី2នៅក្នុងព្រះគម្ពីរអេសាយជំពូក61ខ1ដល់ខ2ព្រះវិញ្ញាណនៃព្រះអង្គម្ចាស់យេហូវ៉ាទ្រង់សន្ធិដ្ឋលើខ្ញុំពីព្រោះព្រះយេហូវ៉ាទ្រង់បានចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយដំណឹងល្អដល់មនុស្សទាល់ក្រទ្រង់បានចាត់ខ្ញុំឲ្យមកដើម្បីនឹងប្រោសមនុស្សដែលមានចិត្តសង្រេងនិងប្រកាសប្រាប់ពីសេចក្តីប្រោសលោះដល់ពួកឆ្លើយហើយពីការដោះលែងដល់ពួកអ្នកដែលជាប់ចំណងព្រមទាំងប្រកាសប្រាប់ពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពព្រះហឫទ័យនិងពីថ្ងៃដែលព្រះនៃយើងខ្ញុំនឹងសងសឹកផងហើយឲ្យកំសាន្តចិត្តនៃអស់អ្នកណាដែលសោយសោកខខាងលើនេះណែនាំឲ្យយើងស្គាល់នៅប្រព័ន្ធសម្រាប់ប្រើប្រាស់នៅក្នុងការបកស្រាយព្រះបន្ទូលឲ្យបានត្រឹមត្រូវយើងត្រូវតែយកព្រះគម្ពីរសញ្ញាថ្មីមកធ្វើជាជំនួយទើបយើងអាចយល់ខនេះបានត្រឹមត្រូវតើព្រះអង្គម្ចាស់មានបន្ទូលពីអ្នកណានៅពេលដែលព្រះបន្ទូលបានសម្ដែងថាព្រះវិញ្ញាណនៃព្រះអង្គម្ចាស់ព្រះយេហូវ៉ាទ្រង់សន្ធិដ្ឋលើខ្ញុំខនេះគឺសម្ដែងពីអង្គព្រះយេស៊ូវគ្រីស្ទយាងមកជាលើកទី1តើដំណើរនេះអាចសម្ដែងពីអង្គព្រះយេស៊ូវយាងមកជាលើកទី2បានដែរឬទេដើម្បីឆ្លើយតបនឹងសំណួរនេះយើងចាំបាច់ត្រូវតែមើលការបកស្រាយនៅក្នុងព្រះគម្ពីរសញ្ញាថ្មីនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកកាន់ផែនដីជាលើកទី1ព្រះអង្គយាងចូលមកក្នុងសាលាប្រជុំមួយនៅក្នុងភូមិណាសារ៉េតនៅក្នុងព្រះគម្ពីរលូកាជំពូក4ខ16ដល់ខ19បានសម្ដែងថារួចទ្រង់យាងមកដល់ណាសារ៉េតជាស្រុកដែលទ្រង់គង់នៅពីកុមារក៏ចូលទៅក្នុងសាលាប្រជុំនៅថ្ងៃឈប់សម្រាកតាមទម្លាប់ទ្រង់ហើយឈរឡើងដើម្បីអានមើលគម្ពីរគេក៏យកគម្ពីរហោរ៉ាអេសាយមកថ្វាយទ្រង់កាលទ្រង់បានបើកគម្ពីរហើយនោះទ្រង់រកឃើញត្រង់កន្លែងដែលមានសេចក្តីចែងទុកមកថាព្រះវិញ្ញាណព្រះអង្គម្ចាស់សន្ធិដ្ឋលើខ្ញុំពីព្រោះទ្រង់បានចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយដំណឹងល្អដល់មនុស្សទាល់ក្រទ្រង់បានចាត់ខ្ញុំឲ្យមកដើម្បីនឹងប្រោសមនុស្សដែលមានចិត្តសង្រេងហើយប្រកាសប្រាប់ពីសេចក្តីប្រោសលោះដល់ពួកឆ្លើយនិងសេចក្តីភ្លឺឡើងវិញដល់មនុស្សខ្វាក់ហើយឲ្យដោះមនុស្សដែលត្រូវគេជិះជាន់ឲ្យរួចព្រមទាំងប្រកាសប្រាប់ពីឆ្នាំដែលព្រះអង្គម្ចាស់កំណត់ទុកឥឡូវនេះសូមឲ្យយើងបានយកអត្ថបទខាងលើមកធ្វើការប្រៀបធៀបជាមួយនឹងអត្ថបទព្រះគម្ពីរអេសាយជំពូក61ខ1ដល់ខ2ព
រះគម្ពីរអេសាយជំពូក61ខ1ដល់ខ2មិនបានធ្វើការបញ្ចប់សេចក្តីដោយកាន់ព្រះគម្ពីរលូកាជំពូក4ខ16ដល់ខ19ខាងលើនេះទេហេតុអីបានជាព្រះអង្គម្ចាស់យេស៊ូវមិនអានឲ្យចប់សេចក្តីសេចក្តីដែលត្រូវអានបញ្ចប់គឺដែលព្រះនៃយើងខ្ញុំនឹងសងសឹកផងហើយកំសាន្តចិត្តដល់អស់អ្នកដែលសោយសោកព្រះអង្គមិនបានអានថាព្រះអង្គយាងមកដើម្បីធ្វើការសងសឹកនៅពេលដែលព្រះអង្គអានដល់ត្រឹមពាក្យដែលថាព្រមទាំងប្រកាសប្រាប់ពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពព្រះទ័យព្រះអង្គក៏បិទព្រះគម្ពីរទៅព្រះអង្គទ្រង់មានព្រះតម្រេះគិតទុកជាមុនបានជាទ្រង់មិនអាននៅក្នុងព្រះគម្ពីរលូកាជំពូក4ខ20ដល់ខ21បានចែងថាកាលទ្រង់បានបិទគម្ពីរប្រគល់ដល់អ្នករក្សាសាលាវិញហើយនោះទ្រង់ក៏គង់ចុះឯពួកអ្នកដែលនៅក្នុងសាលាគេក៏សម្លឹងមើលទ្រង់ចាប់តាំងមានបន្ទូលទៅគេថានៅថ្ងៃនេះបទគម្ពីរនេះបានសម្រេចនៅត្រចៀកអ្នករាល់គ្នាហើយដូច្នេះបទទំនាយរបស់ហោរ៉ាអេសាយដែលបានពោលខាងលើគឺសម្ដែងអំពីការយាងមកជាលើកទី1របស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទហោរ៉ាអេសាយមិនបានបង្ហាញឲ្យយើងឃើញថាមានភាពខុសគ្នារវាងព្រះអង្គម្ចាស់យេស៊ូវយាងមកជាលើកទី1និងលើកទី2នោះទេគឺព្រះអង្គម្ចាស់យេស៊ូវទ្រង់ធ្វើការបញ្ជាក់ឲ្យឃើញថាមានភាពខុសគ្នារវាងការយាងមករបស់ព្រះអង្គជាលើកទី1និងជាលើកទី2បទទំនាយរបស់ហោរ៉ាអេសាយគ្រាន់តែប្រើពាក្យថាព្រមទាំងដើម្បីនឹងបំបែកខ1និងខ2ប៉ុន្តែពាក្យព្រមទាំងដែលប្រើអស់រយៈពេលជាង2000ឆ្នាំកន្លងទៅពួកហោរ៉ាបានឃើញថាព្រះអង្គម្ចាស់យេស៊ូវទ្រង់ពិតជាយាងមកជាលើកទី2មែនប៉ុន្តែឲ្យដឹងថាចន្លោះពីលើកទី1ទៅកាន់លើកទី2ជាយ៉ាងណានោះគឺលោកមិនដឹងថាត្រូវប្រើអស់រយៈពេលប៉ុន្មានឆ្នាំនោះទេសាវកពេត្រុសបានបញ្ជាក់ពីដំណើរនេះនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក1ខ10ដល់ខ11ថាឯពួកហោរ៉ាជាអ្នកបានទាយពីព្រះគុណដែលផ្ដល់មកអ្នករាល់គ្នាគេបានស៊ើបសួរហើយខំរកឲ្យដឹងពីសេចក្តីសង្គ្រោះនោះទាំងស្វែងរកឲ្យដឹងពេលវេលាណាឬគ្រាយ៉ាងណាដែលព្រះវិញ្ញាណនៃព្រះគ្រីស្ទដ៏សន្ធិដ្ឋក្នុងគេទ្រង់ចង្អុលបង្ហាញក្នុងកាលដែលទ្រង់ធ្វើបន្ទាល់ជាមុនអំពីព្រះគ្រីស្ទត្រូវរងទុក្ខលំបាកហើយពីសេរីល្អទាំងប៉ុន្មានដែលត្រូវមកតាមក្រោយសាវកពេត្រុសបានយកពាក្យរបស់ពួកហោរ៉ាយកមកសំអាងដើម្បីបញ្ជាក់ពីសេចក្តីរងទុក្ខរបស់ព្រះអង្គម្ចាស់យេស៊ូវនិងសេរីល្អរបស់ព្រះអង្គយើងក៏ឃើញមានសេចក្តីរងទុក្ខនិងសេរីល្អរបស់ផងព្រះយេស៊ូវនៅក្នុងវគ្គដែលហោរ៉ាអេសាយបានធ្វើការទស្សន៍ទាយដែរពួកហោរ៉ាពិបាកធ្វើការបែងចែករវាងពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកជាលើកទី1និងលើកទី2ពួកហោរ៉ាគ្រប់រូបរបស់ព្រះជាម្ចាស់ប្រមាលមើលឃើញអំពីគ្រាអនាគតដោយគាត់មើលឃើញថាគ្រាដែលព្រះអង្គម្ចាស់យេស៊ូវយាងមកជាលើកទី1និងលើកទី2ប្រកាសជាមានការខុសគ្នាលោកមានការពិបាកយល់ពីព្រោះម្យ៉ាងលោកឃើញព្រះអង្គម្ចាស់យាងមកដើម្បីធ្វើការប្រោសឲ្យជាដល់ចិត្តមនុស្សដែលមានការឈឺចាប់នឹងដោះអ្នកទោសឲ្យរួចពីគុកម្យ៉ាងទៀតលោកក៏ឃើញថាព្រះអង្គម្ចាស់ទ្រង់យាងមកនាំការសងសឹករបស់ព្រះជាម្ចាស់មកជាមួយផងតើធ្វើដូចម្តេចដើម្បីឲ្យពួកហោរ៉ាឃើញមានភាពខុសគ្នារវាងការយាងមកជាលើកទី1និងការយាងមកជាលើកទី2របស់ព្រះយេស៊ូវបើពួកហោរ៉ាទាំងនោះរស់នៅក្នុងសម័យដែលយើងកំពុងតែរស់នៅសប្តាហ៍ថ្ងៃនេះគាត់ពិតជាអាចមើលឃើញអំពីហេតុការណ៍ទាំងពីរនោះមានលក្ខណៈខុសគ្នាដាច់ស្រឡះព្រះគម្ពីរលូកាជំពូក4ខ20ដល់ខ21បានសម្ដែងពីព្រះអង្គម្ចាស់យេស៊ូវយាងមកសុគតនៅលើឈើឆ្កាងដូចដែលហោរ៉ាអេសាយបានពោលនៅក្នុងជំពូក53នៃកាន់ព្រះគម្ពីរអេសាយអញ្ចឹងឬនោះកើតឡើងកាលពីអតីតកាលរីឯហេតុការណ៍ដែលព្រះអង្គម្ចាស់យេស៊ូវត្រូវយាងមកជាលើកទី2គឺស្ថិតនៅក្នុងហេតុការណ៍មួយទៀតដែលនឹងត្រូវកើតឡើងនៅពេលអនាគតមុនពេលដែលព្រះអង្គម្ចាស់ទ្រង់យាងមកជាលើកទី2ដើម្បីធ្វើការជំនុំជម្រះដល់ពិភពលោកព្រះអង្គលើកក្រុមជំនុំរបស់ព្រះអង្គចេញពីផែនដីនេះសិនគម្ពីរយ៉ូហានជំពូក14ខ3បានចែងថា
បើខ្ញុំទៅរៀបកន្លែងឲ្យអ្នករាល់គ្នានោះខ្ញុំនឹងត្រឡប់មកវិញនឹងទទួលអ្នករាល់គ្នាទៅឯខ្ញុំប្រយោជន៍ឲ្យអ្នករាល់គ្នាបាននៅកន្លែងដែលខ្ញុំនៅនោះដែរពាក្យដែលថាព្រមទាំងប្រកាសប្រាប់ពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពព្រះទ័យនិងពីថ្ងៃដែលព្រះនៃយើងខ្ញុំនឹងសងសឹកផងហេតុការណ៍នេះត្រូវកើតឡើងនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកជាលើកទី2ដើម្បីតាំងរាជ 1,000 ឆ្នាំរបស់ទ្រង់ដោយនៅពេលនោះព្រះអង្គនាំយកសេចក្តីសងសឹកមកធ្វើការជំនុំជម្រះដល់មនុស្សលោកដែលធ្វើបាបបះបោរទាស់ប្រឆាំងជាមួយនឹងព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរអេសាយជំពូក63យើងឃើញថាព្រះអង្គបានជន់ឈ្លីផ្លែទំពាំងបាយជូរជាសេចក្តីសងសឹករបស់ព្រះផ្លែទំពាំងបាយជូរប្រឡាក់ព្រះពស់របស់ទ្រង់ទឹកទំពាំងបាយជូរគឺជារូបភាពសម្ដែងពីឈាមនៃអស់អ្នកដែលធ្វើការបះបោរទាស់ប្រឆាំងជាមួយនឹងព្រះជាម្ចាស់ទស្សនីយភាពបែបនេះគឺយើងមើលទៅហាក់ដូចជាអាក្រក់អាក្រៃណាស់ព្រះជាម្ចាស់មានបន្ទូលឲ្យមនុស្សលោកដឹងអំពីដំណើរនេះប៉ុន្តែទោះបីមនុស្សលោកនាំគ្នាប្រមូលមនុស្សជាច្រើនទាស់នឹងព្រះអង្គក៏ដោយក៏ព្រះអង្គម្ចាស់យេស៊ូវបានពន្លត់ភ្លើងសង្គ្រាមបះបោរឲ្យរលត់ពីផែនដីទៅហេតុការណ៍ដែលកើតឡើងនៅលើផែនដីទាំងបានមានសុទ្ធតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះជាម្ចាស់ទាំងស្រុងសពថ្ងៃនេះមនុស្សលោកជាសេះលែងដៃត្បិតតែគេយល់ថាមនុស្សលោកគឺជាម្ចាស់នៃពិភពលោកក៏ប៉ុន្តែនៅគ្រាអនាគតនឹងមកដល់ព្រះអង្គម្ចាស់យេស៊ូវទ្រង់គឺជាព្រះមហាក្សត្រាធិរាជដែលទ្រង់នឹងយាងមកដើម្បីធ្វើការបង្ក្រាបដល់មហាភ្លើងសង្គ្រាមដែលមនុស្សបង្កពេលដែលគេងើបឡើងបះបោរទាស់ជាមួយនឹងព្រះអង្គនៅថ្ងៃនោះគឺជាថ្ងៃសងសឹកដ៏សាហាវដែលមកអំពីព្រះជាម្ចាស់ហើយមានពាក្យដែលថាហើយកំសាន្តចិត្តនៃអស់អ្នកដែលសោយសោកបន្ទាប់ពីព្រះអង្គបង្ក្រាបចលនាបះបោរភ្លាមមកព្រះអង្គនឹងធ្វើការកំសាន្តចិត្តដល់រាជនៃទ្រង់បុគ្គលណាដែលយំសោកដោយចាញ់អំពើបាបនឹងត្រូវទទួលការកំសាន្តចិត្តពីព្រះអង្គអ្នកនោះនឹងចូលមកចំពោះព្រះអង្គដោយការកោតខ្លាចដល់ទ្រង់អ្នកដែលទទួលការកំសាន្តចិត្តគឺជាពួកអ្នកដែលជឿដល់ព្រះនាមទ្រង់ជាអ្នកដែលរស់នៅទីក្រុងស៊ីយ៉ូនក៏ទទួលបាននូវការកំសាន្តចិត្តដែរឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរអេសាយត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរយ៉ាងធំឧត្តមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុ Crusade FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រ mobile app familyfm.org